มันក្បែរម្នាក់ស្រីនោះសិនណាសម្រាប់សាច់រឿងមួយនេះអ្នកទាំងអស់គ្នាជឿថានៅលើលោកហ្នឹងមានខ្មោចទឹកអត់ប៉ុន្តែសម្រាប់ពាក់ព័ន្ធជាមួយនឹងអបិយជំនឿគឺវាមានតាំងពីជំនាន់ខ្ញុំនៅក្មេងៗនិយាយមែនហ្មងដែលខ្ញុំធ្លាប់ឮរឿងខ្មោចទឹកហ្នឹងតតគ្នាមកដែរអ្នកខ្លះក៏គាត់និយាយថាខ្មោចទឹកមានរូបរាងបែបក្បាលវាទាំងងោលឡើងឲ្យលងស្រិលអ្នកខ្លះទៀតថាខ្មោចទឹកហ្នឹងគឺជារបៀប look like មនុស្សស្រីចេះសក់វែងវែងនៅក្នុងទឹកចឹងណាហើយរបៀបខ្លួនស្លេកចឹងទៅអត់មានរូបរាងអីដែលធំត្រូវទេរបៀបចឹងអ្នកខ្លះទៀតក៏គេថាខ្មោចទឹកហ្នឹងវាគ្រាន់តែអត់មានរូបរាងអីមួយដែលពួកគាត់ធ្លាប់ឃើញច្បាស់ទេប៉ុន្តែមកចូលស្ដាប់ជាមួយនឹងសាច់រឿងបងប្អូនស្រីម្នាក់ដែលគាត់ចែកម្លែកមកខ្ញុំហ្នឹងដោយសារតែគាត់ចែកមកខ្ញុំយូរហើយហើយសាច់រឿងហ្នឹងគឺវាខ្លីពេកអញ្ចឹងខ្ញុំក៏ខ្ជិលបកស្រាយទៅប៉ុន្តែសម្រាប់សាច់រឿងថ្ងៃនេះគឺខ្ញុំ free ជូននេះអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលគាត់ចូលចិត្តសាច់រឿងបែបលក្ខណៈខ្លីៗមកស្ដាប់មកដែលគាត់ថាបងប្អូនស្រីហ្នឹងគឺគាត់នៅខាងប៉ែកខាងទន្លេដឹងត្រូវធ្វើថាបែកខាងតលេចឹងទៀតហើយគាត់ដឹងថាកន្លែងមកកន្លែងហ្នឹងគឺរបៀបបើយើងនិយាយឲ្យគាត់ស្ដាប់ទៅរបៀបដូចថានៅលើទឹកចឹងណារបៀបវាមានអាគេហៅថាតលេនៅលើដើមទឹកហើយនឹងទឹកហូរចុះទៅចុងទឹកចែកអញ្ចឹងហ្នឹងហើយអញ្ចឹងគាត់ថាចំណុចកន្លែងមួយហ្នឹងវាគឺជាមេទឹកអូអត់តែខ្ញុំចង់និយាយថាគឺជាមេទឹករបៀបថាជាកន្លែងទឹកធំណាបុកមកអញ្ចឹងទៅហើយលំហូរឲ្យតែខែទឹកឡើងគឺកន្លែងហ្នឹងគឺសន្ធឹកទឹកគឺហូរលឿនហ្មងរបៀបចឹងក្មេងៗដែលគាត់ចេះហែលទឹកខ្លាំងកម្រិតណាក៏ដោយកូនអ្នកនៅស្រុកអ្នកខាងទឹកគាត់បកកែហែលទឹកយ៉ាងណាក៏ដោយក៏គាត់អត់សូវហែលបានជោគជ័យដែរឆ្លងអត់ផុតទេអញ្ចឹងកន្លែងហ្នឹងឡើងគេដាក់ឈ្មោះថាគឺជាកន្លែងដែលមានជើងកបហើយកន្លែងមួយហ្នឹងគឺមានដើមឈើប្រភេទដូចជាដើមច័ន្ទការីមិនដឹងប្រភេទដើមអីមិនដឹងឯងដែលវារបៀបដុះទេទៅពាក់កណ្ដាលទឹកហ្នឹងអញ្ចឹងក្មេងៗដែលជាយកទៅកន្លែងហ្នឹងបើសិនជាទឹកស្រកគឺកន្លែងហ្នឹងដែលជាក្មេងដែលគេអាសាហក់លោតក្មេងៗគាត់ឡើងលើដើមឈើគាត់ហក់ចុះទៅហ្មងរបៀបអញ្ចឹងគាត់ប្រាប់ថាដើមគឺហៅដើមច័ន្ទការីច័ន្ទការីហ្នឹងដើមមកយើបន្តមកទៀតជារឿយរឿយដែលនៅក្នុងនំភូមិហ្នឹងសូម្បីតែគាត់ក៏ដោយគាត់អត់ដែលជួបទេប៉ុន្តែអ្នកភូមិចាស់ចាស់គាត់តែងតែនិយាយចតគ្នាចឹងទៅថានៅក្រោមដើមហ្នឹងអាសាជួបជាមួយនឹងសំឡេងមនុស្សយំរបៀបប្រលប់ឡើងពួកគាត់ចង់ភ័យម្នាក់ស្រីហ្នឹងទៀតរបៀបជប់ឡើងអញ្ចឹងគឺតែងតែលឺសំឡេងមនុស្សដែលអង្គុយយំនៅមាត់ទឹកហ្នឹងរបៀបសំឡេងរបៀបរៀងល្វើយល្វើយលោកដៃណែតមិនប្រុសខ្ញុំអញ្ចឹងយើងហត់ថ្ងៃហ្នឹងនិយាយហត់ទៅអ្នកគ្នាតទៀតអីទៅសាច់រឿងខ្លីបន្តមកទៀតគឺនឹងអញ្ចឹងមកអ្នកភូមិគាត់តែងតែហាមកូនគាត់ហាមទៅលេងទឹកនៅកន្លែងហ្នឹងប៉ុន្តែក្មេងៗហាមវាបានទេអាតែវាអ្នកចេះហែលហើយដូចនិយាយអញ្ចឹងវាមិនប្រកាសថាពួកក្មេងៗ100នាក់ទៅហែលកន្លែងហ្នឹងគឺកន្លែងហ្នឹងទាញជើងទៅរហូតទៅគាត់ថាមួយឆ្នាំអញ្ចឹងគឺគេយកនៅកន្លែងហ្នឹងវាច្រើនអ្នកបើយើងដាក់តាមអបិយជំនឿវាដោយសារតែគេយកហ្នឹងហើយគេយកបានអញ្ចឹងណាពួកក្មេងៗដែលរិស័យដាក់អីចឹងទៅវាត្រូវទាញនិស័យដែលវាត្រូវទាញបានគឺយកទៅចឹងទៅអ្នកដែលនេះចឹងទៅតែបើសិនជាបែកខាងយើងខាងវិទ្យាសាស្ត្រគឺគេគិតថាមកពីខែទឹកឡើងឯងវាហែលគ្មានកម្លាំងហែលឈ្នះចឹងណាអូយើងឲ្យមានពីរផ្លូវទៅប៉ុន្តែសម្រាប់សាច់រឿងបងស្រីគាត់ជួបគឺវាបែបនេះនឹងថ្ងៃមួយហ្នឹងគាត់ថាគាត់ហ្នឹងទៅហែលទឹកលេងចឹងទៅហើយទឹកខែហ្នឹងគាត់ថាគាត់អ្នកខាងស្រុកហ្នឹងគឺហែលរបៀបចាក់កណូតឆ្លងទន្លេឲ្យតែខែដែលទឹកស្រកមករបៀបទឹកហ្នឹងគឺវានឹងរៀងហ្នឹងអញ្ចឹងមានថាវាអត់មានលំហូរទឹកហូរអីចឹងទន្លេគាត់ហែលចាក់កណូតជាកីថយមកខាងទៅថយមកខាងបានលយផុយដោយឡែកនៅថ្ងៃហ្នឹងគឺគាត់អត់ដឹងទេពេលដែលគាត់ហែលហ្នឹងហើយពេលហ្នឹងគឺរៀងប្រលប់ដែរគាត់យកកែទៅបោកអីអីចឹងទៅហើយគាត់ក៏ហែលគាត់ថារបៀបថាហែលមកជុំបោកកៅបោកអីហ្នឹងមកច្រាំងហ្នឹងហើយគាត់ថាហែលតែមកជុំហ្នឹងឲ្យវាមកសើមខ្លួនហើយគាត់ឡើងមកវិញទៅផ្ទះហើយគាត់ក៏ជួបជាមួយនឹងស្ថានភាពដែលអាក្រក់មកនៅក្នុងជីវិតរបស់គាត់ឡើងគាត់ហ្នឹងត្រូវបានគ្រូសាគាត់ឆ្អើភ្លើងហើយនឹងធ្វើពិធីហៅព្រលឹងមកទម្រាំតែបានយកមកវិញអ្នកទាំងអស់គ្នាមកស្ដាប់ខ្ញុំបន្តទៀតសិនពេលហ្នឹងគឺសម្រាប់គាត់ពេលដែលគាត់សម័យខ្លួនគាត់ដឹងខ្លួនឡើងមកវិញគឺគាត់ទទួលបានជាមួយនឹងអារម្មណ៍ដែលគាត់ដឹងថាពេលដែលពេលគាត់ពេលដែលគាត់ហែហ្នឹងគឺគាត់អត់ដឹងទេគាត់គាត់តែប្រាប់ខ្ញុំថាដឹងតែអារម្មណ៍ហ្នឹងគឺមានភ្នែកសអារបៀបភ្នែកជាគ្រាប់ភ្នែកនៅក្នុងទឹកមកគូហ្នឹងស្រឡឹងមកគាត់ពេលគឺចាប់ទាញជើងគាត់ទាញជាមួយចូលក្នុងទឹកបាតជ្រៅហ្មងហើយគឺគាត់ឃើញជាមួយនឹងអាកៅភ្នែកវាមានតែភ្នែកហ្មងរូបនេះជាសកាសម័យរបស់ខ្ញុំចេញមកពេលដែលបងស្រីគាត់និយាយប្រាប់ឯងទាញចុះមកហើយអត់ប្រឡែងឡើងឯងធ្វើឲ្យគាត់ហ្នឹងមានជាការមិនលមួកពើណាអូអ្នកខ្លះថាមកពីលមួកពើតែគាត់ថាអត់ទេពេលហ្នឹងគឺវាបែបហ្នឹងហ្មងហើយ ដោយសារតាគាត់មានឪពុកគាត់ទៅជាមួយរបៀបមានអ្នកស្គាល់គាត់ថាដូចឪពុកចឹងឬក៏ឪពុកមានឹងចង់ភ្លេចនេះក៏ហក់ទៅជួយគាត់បានទាន់ពេលវេលាហើយពេលហ្នឹងប៊ីនឹងឪពុកមាគាត់ត្រូវបំផុតដែរដោយសារតាគាត់ហ្នឹងឪពុកមាចឹងរបៀបថាគាត់ចេះសូត្រធម៌សូត្រអីចឹងណាហើយគាត់ចេះក្នុងវិធីសាស្ត្រជួយទៀតយកស្រងគាត់ហ្នឹងបានមកវិញឲ្យជោគជ័យប៉ុន្តែពេលហ្នឹងគឺគាត់ស្លាប់បាត់បង់ស្មារតីគាត់គាត់ដឹងធំថាពេលដែលគាត់ភ្លុកទៅចូលទឹកមកភ្លឹបភ្លឹបហ្នឹងគឺគាត់ជួបជាមួយនឹងហេតុការណ៍អីហ្នឹងហើយមកជួបជាមួយនឹងគ្រួសារគាត់នៅពេលដែលឆ្អើភ្លងឆ្អើអីគាត់ចឹងរបៀបថាក្មេងៗលងទឹកអីចឹងទៅឆ្អើភ្លើងឡើងគាត់ស្លាប់ឡើងប្រហែលថ្ងៃណាទាំងអស់គ្នាហើយបន្តមកទៀតគឺមានជាការធ្វើពិធីទៅហៅព្រលឹងគាត់ហ្នឹងនៅជាមួយនឹងកន្លែងមកទឹកហ្នឹងហ្មងសែនស្អីគេខ្លះទេហើយធ្វើពិធីសែនហ្នឹងហើយគ្រូដែលធំបំផុតហ្មងដោយសារអីពេលហ្នឹងគាត់ថាលឿនពេករបៀបថាបើយើងតាមវិទ្យាសាស្ត្រគាត់អត់ទាន់ស្លាប់ណារបៀបថាពួកហ្នឹងវាយកតែព្រលឹងធំបានទេអ្នកនរគ្នារបៀបថាយកតែព្រលឹងទៅបាននេះគេអត់តែអត់យកព្រលឹងធំបានអញ្ចឹងយកតែព្រលឹងមួយទៅចងអញ្ចឹងរបៀបអញ្ចឹងណាអញ្ចឹងទៅក៏ពួកគាត់របៀបលោកឬមួយក៏គ្រូដែលនៅក្នុងភូមិហ្នឹងគាត់ថាកូននឹងអត់ទាន់អស់អាយុអីអញ្ចឹងអាចនឹងធ្វើពិធីយកមកបានជោគជ័យបើសិនជាធ្វើត្រូវអញ្ចឹងហើយក៏មានជាការសែនអីចឹងទៅខ្ញុំកាត់ទៅអ្នកនរគ្នាព្រោះដោយសារគិតថាវីដេអូខ្លីខ្លីទៅវែងដែរក៏មានជាការសែនអីចឹងទៅហើយក៏មានជាការរំថ្វាយផងអីផងតម្រាំតែប្អូនស្រីនៅក្នុងអាកន្លែងពងតែឆ្អើភ្លើងនៅលើក្រែដុតពពួកភ្លើងហ្នឹងណាដឹងខ្លួនខុលជិញតុកមកខុលខុលហើយមកជាមួយនឹងសក់មួយដុំមកទៀតប៉ុន្តែពួកចាស់ចាស់ធ្វើពិធីនៅនឹងមាត់ទឹកផ្សេងបងអូនស្រីនៅផ្ទះដែលមានដូចជានៅជាមួយនឹងជីដូនដែលនៅផ្ទះហ្នឹងផ្សេងដែលដឹងខ្លួនហ្នឹងផ្សេងគាត់ដឹងខ្លួនមកខុលជាមួយនឹងទឹកចេញមកលងខុលមកហើយមកជាមួយនឹងសក់មួយដុំសាច់រឿងមួយនេះគឺចាប់ត្រឹមប៉ុណ្្នឹងហើយតាំងពីហ្នឹងមកគឺគាត់ថាស្បត់ជាមួយនឹងទឹកមកកន្លែងហ្នឹងហើយអ្វីដែលរូបភាពដែលគាត់ឃើញថាមកជាមួយមកភ្លឹបមកភ្លឹបហ្នឹងគឺគាត់ឃើញតែត្រឹមតែភ្នែកដែលសធំធំមកគូហ្នឹងឯងជាមួយនឹងខ្លួនដែលស្លេកហើយសក់វែងហ្នឹងឯងគាត់អត់មានបានឃើញអីទេទេហើយគាត់ក៏បាត់បង់ស្មារតីទៅហ្នឹងសាច់រឿងមួយនេះគឺចាប់ត្រឹមប៉ុណ្្នឹងហ្នឹងឯងពួកគាត់ក៏មានពិធីចងខ្សែចងអីគាត់ទៅហើយគាត់តាំងពីហ្នឹងមកគាត់ឃើញទឹកគាត់ចាប់ដើមខ្លាចចឹងអើសំខ្លាចអ្នកនរគ្នាប៊ីស្លាប់សាច់រឿងនេះគួរឲ្យខ្លាចដែរអ្នកនរគ្នាគិតថាមិនដែរជឿថាលើលោកហ្នឹងមានខ្មោចទឹកអត់ខ្ញុំចង់មើលរឿងខ្មោចទឹកដែរអ្នកនរគ្នាឧទាហរណ៍បើសិនជាគេមានប្រចាំងប្រភេទសាច់រឿងខ្មោចទឹករបៀបខ្មោចទឹកមើលជាមួយរឿងរៀលរៀលក៏គួរតែទៅមើលដែរខ្ញុំមានខ្វៀងខ្វៀងសាច់រឿងហ្នឹងតំណងតាបើមានរឿងខ្មោចទឹកចាក់ប្រចាំងចាំមើលអត់ទៅមើលឬខានអត់ដែរបានមើលរឿងខ្មោចទឹកសោះនេះមែនអញ្ចឹងសាច់រឿងហ្នឹងគឺចាប់ត្រឹមប៉ុណ្្នឹងហើយណាគិតមិនដែរ